ហើយខ្ញុំទិញទឹកសុទ្ធបានមួយយោហើយមីបងស្រីខ្ញុំនេះបងស្រីខ្ញុំហើយនេះម្ដាយខ្ញុំគាត់កំពុងតែភ្លក់ទឹកគ្រឿងបាទហើយខ្ញុំកំពុងពិសាចាឌឿងឥឡូវដាក់លើយមីកាយខ្លះហើយនៅសល់ប្រហែលយើងធ្វើឡៅផ្សេង មួយឡៅមីកាយហើយឥឡូវយើងរងចាំពេលវេលាវាស្អិនមកថតគោថតអីលេងនេះញោមប្រុសខ្ញុំបាទគាត់កំពុងដេកចុចទូរស័ព្ទឥឡូវយើងទៅមើលគ្រឿងក្រៅដែលយើងធ្វើឲ្យបាទមីកាយនេះគាត់ភ្លក់មុនបាទញោមឲ្យខ្ញុំភៀនខ្ញុំម្ដងបាទឥឡូវដួសដាក់ចានហើយដួសដាក់ចានហើយយើងទៅរកកន្លែងពិសាដើម្បីឆ្ងាញ់ឥឡូវមកដល់កន្លែងមុខផ្ទះមកថត selfie ពីអ្នកប្អូនសិនរួចបានក្លែមតាមក្រោយឥឡូវខ្ញុំចាប់ដើមក្លែមហើយបងប្អូនណា ហើយមើលទៅម្នងដែរប៉ុន្តែខ្ញុំមិនសូវចំណូលប៉ុន្មានទេព្រោះអីខ្ញុំទៅដាក់បាយហើយដែរបាទគឺថាស្នាដៃរបស់ញោមខ្ញុំគឺថាឆ្ងាញ់មហាឆ្ងាញ់បាទចុំក្រុមឆែបហូបចងអស់ហើយបានផ្លេចប្អូនឡោងឯប្អូនឡោងនៅណានេះមកហូបមីកាយយ៉ាងអស់គ្នាបងប្អូនបើវីដេអូរបស់ខ្ញុំដល់ប៉ុណ្ណឹងសូមសង្ខេបចប់ដោយប៉ុណ្ណេះបាទសូមអរគុណច្រើន។